បាទសួស្តីបងបងថ្ងៃនេះខ្ញុំមកបង្រៀនបងបងរបៀបភ្ជាប់ app នៅលើសោ Mogan T9 របស់យើងជាដំបូងគឺបងត្រូវប៉ះលើក្រង់សោតើបងចុចយកផ្កាយធុងជុកតោះមកដល់កន្លែងនេះគឺបងត្រូវវាយ password admin របស់បងគឺ password ដែលបងបញ្ចូលប្រចាំថ្ងៃគឺឥឡូវដាក់ password ខ្ញុំ445566ចានេះ password របស់ខ្ញុំបើបងបងបងមកដាក់ password របស់បងទៅតើបងចុចយកធុងជុកមកដល់កន្លែងនេះគឺបងត្រូវយកលេខ2តមកលេខ1អញ្ចឹងបងចូលមកកាន់ទូរស័ព្ទដៃរបស់យើងគឺជាដំបូងគឺបងចូលនៅក្នុង Play Store តោះបងវាយពាក្យថា Mogan បងឃើញមានពណ៌កាជុកនេះគឺ Mogan បងដោយសារនេះខ្ញុំ download ហើយបងចុច open អញ្ចឹងគឺជាដំបូងគឺបងអត់បានចូលទៅក្នុងនេះទេគឺបងត្រូវ set up pass Gmail ទៅនឹង password Gmail សិនណាបងបងបន្ទាប់មកគឺបងចុចសញ្ញាបូកនៅខាងលើនេះបន្ទាប់មកបងយកទី3មកដល់កន្លែងនេះគឺបងត្រូវជ្រើសយកទី3ដែរគឺនេះបងតោះមកដល់កន្លែងនេះគឺបងយកទី1ទៅបងណារក model សោរបស់បងដូចជាបងបង X5 អញ្ចឹងបងណារក X5 ទៅគឺអានេះរបស់ខ្ញុំ T9 អញ្ចឹងខ្ញុំរក T9 គឺអានេះ T9 បងតោះបងចុចខាងក្រោមនេះរហូតចាំបងឃើញលោត model សោនឹងមកហើយបងចាំបងចុចមកចាំពេលបងចុចហើយគឺកន្លែងនេះវាតម្រូវការយើងនឹងដាក់ឈ្មោះ Wi-Fi ទៅនឹង password Wi-Fi ពេលដែលបងដាក់ហើយដោយសារនេះខ្ញុំដាក់ហើយហើយគឺខ្ញុំចុចខាងក្រោមនេះដើម្បីវាចាប់យកគឺប៉ុណ្្នេះរួចរាល់ហើយបងគឺគេទៅចូលហើយចាំមកដល់កន្លែងនេះបងត្រូវដូរឈ្មោះបងចង់ដូរឈ្មោះទៅបងចុចខាងក្រោមមកតមកគឺឥឡូវគឺបានហើយបងចុះក្នុងនេះបងអាចបញ្ជាពីចម្ងាយបានចឹងពេលណាដែលបងចុចកណ្ដឹងទៅគឺវាលោតចូលវាខលមកទូរស័ព្ទដៃរបស់យើងចឹងបងអាចលើកបានតមកគឺបងអាចបញ្ជាបិទបាក់ពីចម្ងាយបាន។